ចំនឹងសេចក្តីមួយដែលព្រះអង្គលើកឡើងសម្ដែងណាញាតិញោមនៅក្នុងព្រះអថកថាធម្មបទដែលព្រះអង្គគង់នៅនឹងភេសកាលារាមភេសកាលារាមភេសកលាវ័នតព្រះអង្គសម្ដែងប្រពន្ធលើពោធិរីជកុមារដោយព្រះអង្គលើកឡើងនៅក្នុងសម័យកាលនោះព្រះអង្គចេញអំពីវស្សាទី7ព្រះអង្គនិមន្តទៅនឹងទឹកដីនៃភេសកកលាវ័ននឹងហើយក៏ជួបជាមួយនឹងពោធិរីកុមារដែលបានធ្វើប្រសាទហើយថ្មីបាននិមន្តព្រះសម្មាសម្ពុទ្ធព្រះអង្គទៅដើម្បីឆ្លងប្រសាទប្រសាទនឹងធ្វើល្អណាស់រហូតដល់ហៅជាងដែលបណិតមកធ្វើនឹងប្រងសម្លាប់ជាងនឹងចោលទៀតកុំឲ្យជាងនឹងរស់ខ្លាចធ្វើប្រសាទនឹងដូចអញ្ចឹងក៏ជាងនឹងរត់រួចខ្លួនទៅគាត់នេះបែកំណត់សាថ្មីវិញគិតនិមន្តព្រះដើម្បីប្រារព្ធពិធីឆ្លងនៅប្រាសាទរបស់គាត់តែពោធិរីកុមារនឹងអត់មានកូនទេទាំងពីរនាក់មហេសីរបស់ខ្លួននឹងអត់មានកូនទេសក់ខំសុំគេយ៉ាងណាក៏អត់មានកូនដែរក្រកូនគាត់ទៅអ្នកខ្លះចង់បានកូនអត់មានកូនណាញោមហើយខ្លះមិនសូវចង់បាន2លោ1លោកន្លះលោនិយាយពីសម័យញោមនៅវិក្មេងជួបគ្នានិយាយអ្នកកូនប្រមាណណាកន្លះលោនិយាយដូចចានហ្នឹងកូនណាញោមណាហ្នឹងហើយខ្លះមិនកន្លះលោទេដូចនិយាយអាត្មាក្បែរ1លោអ្នកខ្លះអត់ចង់បានបែរជាច្រើនអ្នកខ្លះចង់បានបែរជាអត់និមន្តព្រះទៅឆ្លងប្រសាទហើយក្រាលសម្ពុទ្ធអាសនៈចាំទទួលព្រះអង្គពេលដែលព្រះអង្គនិមន្តទៅគឺរៀបចំអាសនៈកម្រាលដូចយើងទទួលប្រសងកម្រាលព្រះអង្គនិមន្តដើរពីលើបាញ់មីងអញ្ចឹងណាញោមយកសម្ពុទ្ធយកតក្រាលសម្ពុទ្ធសាច់ម៉ាត់ប៉និតល្អស្អាតណាទាំងពីរអ្នកស្វាមីនិងភរិយាគ្នាគាត់នឹងតាំងចិត្តថាបើសិនជាព្រះអង្គនិមន្តលើសម្ពុទ្ធកម្រាលក្រាលនឹងយើងប្រកាសជាមានបុត្រតែបើព្រះអង្គមិននិមន្តលើនឹងទេយើងប្រកាសជាគ្មានបុត្រទេតែព្រះអង្គលោកជ្រាបពោធិរីកុមារនឹងប្រាថ្នាឲ្យតថាគតជាន់លើនឹងប្រកាសជាមានបុត្រតែពោធិរីកុមារនឹងភរិយានឹងគ្មានផ្លូវឯណាមួយដើម្បីបានបុត្រទេអញ្ចឹងព្រះអង្គអត់និមន្តដើរលើនឹងញោមមិននិមន្តជាន់លើកម្រាលសម្ពុទ្ធដែលក្រាលសម្រាប់ព្រះអង្គនិមន្តមកឡើងទៅលើប្រាសាទនោះព្រះអង្គមិននិមន្តទៅព្រះអង្គក៏សម្លឹងមើលទៅព្រះអនន្តហើយព្រះអង្គទ្រង់ព្រះញញឹមទៅកាន់អនន្តអនន្តក៏ទ្រង់ជ្រាបថាព្រះអង្គមិននិមន្តលើកម្រាលសម្ពុទ្ធនឹងទេទៅបានព្រះអង្គប្រាប់ទៅពោធិរីកុមារនឹងឲ្យសារកម្រាលសម្ពុទ្ធនឹងចេញហើយព្រះអង្គក៏បាននិមន្តទៅដល់នៅអាសនៈដែលពោធិរីកុមារដែលអ្នកផ្ទះរបស់ពោធិរីកុមារនឹងរៀបចំសម្រាប់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដែលនិមន្តទៅអំពីបេសកកលាវ័ន
ហើយក៏បានសាកសួរព្រះដ៏មានពុទ្ធិបបពិតព្រះអង្គហេតុអីបានព្រះអង្គទ្រង់មិននិមន្តលើកម្ដារសម្ពុតដែលខ្ញុំព្រះអង្គបានរៀបចំតាក់តែងព្រះដ៏មានពុទ្ធិបព្រះអង្គទ្រង់ត្រាស់ថាមនាលពោធិរីកុមារតាមពិតទៅតថាគតជ្រាបដឹងថាអ្នកប្រាថ្នាដើម្បីនឹងបានបុត្រតែកម្មរបស់អ្នកមិនគួរនឹងបានបុត្រទេចឹងហើយបានតថាគតមិនជាន់លើកម្រាសម្ពុតនោះទៅបានពោធិរីកុមារទូសួរព្រះអង្គបើពិតព្រះអង្គហេតុអីបានខ្ញុំព្រះអង្គមិនគួរគប្បីនឹងបានបុត្រតាមមនាលពោធិរីកុមារតាមពិតសមគួរដល់កម្មរបស់អ្នកហើយគឺអ្នកធ្លាប់បំពេញកម្មអំពីអតីតមកគឺបំពេញកម្មមិនឲ្យមានបុត្រចឹងចង់ដឹងសមរតនាព្រះអង្គសម្ដែងអំពីកម្មអតីតដែលខ្លួនបានធ្វើញាតិញោមអើយស្ដាប់ឮទេចាំស្ដាប់ញោមណាអត់កូនដឹងខ្លួនឯងទេណាឥឡូវសម្រាប់ញោមណាដែលអត់មានកូនដូចអាត្មាដូចអនុថែនឹងសើអត់កូនដែរតើលពេលលើកអំពីអតីតមកថាអ្នកទាំងពីរនេះកើតមុនកើតបានគ្នាជាប្តីប្រពន្ធប៉ុន្តែត្រូវចុះទៅជួញក្នុងសំពៅសំពៅនោះក៏លិចទឹកអ្នកសំពៅស្លាប់អស់នៅសល់តែពីរអ្នកប្តីប្រពន្ធហ្នឹងទេតោងបានប្រទះក្តារមួយចេះតែនៅលើប្រទះក្តារហ្នឹងដែរតាមសមុទ្រទៅទៅត្រង់ណាយោត្រង់ហ្នឹងមកទៅទៅចំកោះមួយញោមតើទៅចំកោះមួយរួចខ្លួនរស់ប៉ុន្តែវាអត់មានអីទទួលទានធ្វើជាអាហារមិនដឹងបានស្អីធ្វើជាអាហារសัตว์នៅលើហ្នឹងណាញោមសัตว์ណាដែលគេមានស្លាផោះរួចហើរួចចាប់មិនបានទេអញ្ចឹងចាប់បានតែកូនសัตว์ទេកូនដែលនៅក្នុងសបុកកូនដែលនៅក្នុងកាច់មេឈើកាច់អីនៅដែលកូននៅក្នុងហ្នឹងចាប់កូនហ្នឹងហែកស៊ីចាប់ហែកស៊ីចំមានតែកេះមានអីណាដុតភ្លើងណាញោមណោះណាញោមណោះមិនសូវកណាទេស្រុកហ្នឹងតើតិចទៀតស្វាមឯងញោមតិចទៀតចាប់ហែកស៊ីហែកស៊ីអស់ចាប់កូនអស់មានកម្លាំងចាប់មេទៀតធ្វើតែអញ្ចឹងឯងរហូតដល់អស់អាយុខ្លួនឯងកូនរបស់សត្វទាំងបើបានចាប់ទៅអស់ហែកស៊ីហែកស៊ីទាំងរស់ហ្នឹងញោមក្រាន់តែកាន់តែអត់មានកូនហ្នឹងមិនមែនអត់តែពេលពោធិរីកុមារហ្នឹងទេអត់ច្រើនជាតិមកហើយរហូតដល់ឥឡូវហ្នឹងអត់កូនទៀតទៅបានតថាគតមិនព្រមជន់លើកម្រាសម្ពុតដែលអ្នកឯងរៀបចំសម្រាប់តថាគតដើរជន់និមន្តជន់លើនោះហ្នឹងហើយនិមន្តជន់នៅលើនោះអញ្ចឹងសំគួរដល់កម្មរបស់អ្នកហើយយ៉ាងម៉េចដែរញាតិញោមសម្រាប់យើងវិញញោមអើយសម្រាប់យើងវិញយ៉ាងម៉េចដែរនឹងនរណាអត់កូននឹងដឹងខ្លួនឯងឯងកាមុនប្រកែសម្លាប់កូនគេពេកប្រកែបង្រត់បង្រាស់កូនគេពេកចឹងបានបើអត់កូនខ្លួនឯងហើយខ្លះអត់ទាំងកូនគេទៅនៅជាមួយអត់ចង់ទៀតណាញោមញោមជឿទេអត់កូនគេទៅនៅជាមួយអត់ចង់ទៀតចឹងហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងគាត់បីស្ងួនក្រងចិត្តរបស់ខ្លួនឯងឲ្យល្អរក្សាខ្លួននឹងឲ្យល្អជំរះខ្លួននឹងឲ្យស្អាតព្រះអង្គទ្រង់ត្រាស់សម្ដែង
នៅនឹងទៀតថានោះដូច្នេះថាអត្តានញ្ជេបយ៉ាងជាញាលក្ខិយេណាំងសរខេតាំងតិណមញ្ញតរញ្ញាមៈបដិជ្ជកិយៈបដិជ្ជកិយៈបណ្ឌិតោនៃជាភាសាខ្មែរថាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់គួររក្សាខ្លួននោះឲ្យល្អគួរស្ងួនក្រងខ្លួននោះទុកក្នុងវ័យទាំង3វ័យណាមួយខ្ញុំស្រឡាញ់ខ្លួនតែសពថ្ងៃស្រឡាញ់ខ្លាំងហេខ្លាំងប៉ុណ្ណាហ្នឹងប៉ុណ្ណឹងហើយនោះហ្នឹងស្រឡាញ់ខ្លួនអញ្ចឹងបានព្រះអង្គសម្ដែងថាគាត់បីបើស្រឡាញ់ខ្លួនរក្សាខ្លួននោះឲ្យប្រសើរឲ្យពង្គក់ឲ្យជាទីស្រឡាញ់ក្នុងវ័យទាំង3វ័យណាមួយឥឡូវនេះទេសនា2អង្គមិនគួរអីទេតែម្នាក់ឯងទេញោមព្រោះមកពីឆ្ងាយដូចគ្នាបើទេសម្នាក់ឯងហត់តឯងអនុខែធ្វើពង្អើយអញ្ចឹងតសួរអនុខែអាយស្មាអនុធេរៈមនីលអនុខែតមានអាយុទគាថាដែលព្រះអង្គសម្ដែងប្រົບលើពោធិរីកុមារដែលលោកលើកឡើងថាបើខ្លួនបើបណ្ឌិតដឹងតែខ្លួនឯងជាទីស្រឡាញ់គួរនឹងរក្សាខ្លួនឲ្យល្អស្ងួនក្រងខ្លួននោះឲ្យល្អក្នុងវ័យទាំង3វ័យណាមួយពាក្យថាខ្លួនសំដៅលើអវ័យហើយតើស្រឡាញ់ខ្លួនក្រងខ្លួននឹងស្ងួនខ្លួនខ្លួននឹងឯងតើគួររក្សាដោយម្ដេចហើយវ័យទាំង3នោះវ័យណាវ័យអវ័យខ្លះក្នុងឆាកជីវិតរបស់យើងវ័យរបស់យើងម្នាក់ម្នាក់សូមអនុតែលើកឡើងពន្យល់សេចក្តីនេះប្រកេនប្រកបម្ចាស់ជូនញាតិញោមបានជ្រាបផងសូមនិមន្តសូមអនុមោទនីនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអំកាយវាចាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ទ្រង់ឧត្តមប្រសើរពិសេសពំពួនលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់ព្រះធរណិធរៈគ្រប់ព្រះអង្គដែលបានស្ដាប់ឮសម្លេងព្រះធម៌ក្នុងលទ្ធិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាដល់ពំពោះសូមចម្រើនពរដល់ទេសរាធិបតីសម័យដើមបុណ្យប្រមន្លើដោយញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនានៅចំណែកនៃកងកាមហាកុសលដែលអស់លោកម្ចាស់ទានប្រធានដើមបុណ្យគ្រប់រូបលោកបានប្រារព្ធធ្វើហើយនៅពិធីបុណ្យតក្កណានុប្រទាននិងបូជាអធិធានជាកិច្ចតបស្នងសងគុណដល់លោកអ្នកមានគុណលោកផងជាកិច្ចនៃការឧទ្ទិសនៅកងកាមហាកុសលជូនចំពោះតដល់បបការីជនទាំងឡាយរបស់ផងខ្លួនមានលោកតាបាសកខៀវខុនដែលគម្រប់ខួប5ឆ្នាំព្រមទាំងយេតិកាទាំង7សណ្ដាននោះផង
្នុងវេលាឱកាសនេះខ្ញុំព្រះករុណាអាត្មាភាពបានឱកាសអំពីព្រះមហាថៃដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាតកតងតនឹងសំណួររបស់ព្រះមហាថៃខាងដើមដែលបានលើកឡើងនៅព្រះបរមពុទ្ធវាទដែលព្រះអង្គបានសម្ដែងប្រារព្ធចំពោះពោធិរាជកុមារហើយក៏សម្ដែងធម៌ហ្នឹងគឺនៅក្រោមខ្យល់គេដាក់បបោនៅខាងលើខ្យល់ហើយក្លិនបបោហ្នឹងវាឈ្ងុយគ្របដណ្ដប់ចំមោះមហាថៃចំមោះអនុថៃចេះតកោពោះឥឡូវញាតិញោមអ្នកពិសាបបោក៏ចេះតែពិសាទៅចាំអាត្មាទេកំដរទេទេកំដរហើយអាណិតឈ្ងោកទៅក្រោមតុកអីហ្នឹងពិសាច្រូចបបោឲ្យមហាថៃផងពេលជ្រោយដួសមកស្លាព្រាពេលស្លាព្រាដាក់ជ្រោយហើយអើយមហាថៃប៉ាឡោហើយមុនសាបសោយចុះណាតើនឹងមហាថៃបែបគួសំតិចលោកអនុមោទនាទៅប្រហែលឆ្អែតតែយ៉ាងតើអញ្ចឹងព្រះមហាថៃបានលើកឡើងបាញ់មិញគឺតកតងទៅនឹងខ្លួនជាពិសេសគឺការគ្រប់គ្រងរក្សាការពារខ្លួនព្រះមហាថៃសួរថាចោះខ្លួននឹងបានទៅដល់អ្វីខ្លួននេះគឺបានទៅដល់នាមធម៌នៅរូបធម៌ដែលប្រព្រឹត្តទៅព្រមជាមួយគ្នានាមធម៌បានដល់ពួកធម៌ដែលមានតែឈ្មោះបានទៅដល់ចិត្តបានទៅដល់ចេតសិកបានទៅដល់វិញ្ញាណរីឯនាមធម៌នោះអរិយរូបធម៌នោះបានទៅដល់ទួរូបដែលគង់ឡើងអំពីធាតុ9ទឹកដីភ្លើងខ្យល់ហើយប្រកបសំជាមួយនឹងអាការៈទាំងឡាយ32មានកែសាសក់លោមីរោមអ្នកខាត្រចកតន្តាថ្មិញតចោស្បែកជាដើមទាំងពីរប្រភេទនៃធម៌ហ្នឹងទាំងនាមធម៌និងរូបធម៌គឺត្រូវប្រព្រឹត្តចូលគ្នាហើយក៏ឲ្យជានាមបញ្ញត្តិមួយថាតួខ្លួនបើជារូបបញ្ញត្តិទេបើតាមផ្លូវបរមត្ថបញ្ញត្តិឥតមានតួខ្លួនឥតមានសត្វឥតមានបុគ្គលទេគឺវាប្រព្រឹត្តទៅជាធម្មៈទាំងអស់អ្វីអ្វីក៏ដោយប៉ុន្តែយើងគិតទៅតាមរូបបញ្ញត្តិគឺយើងឲ្យឈ្មោះហៅថាតួខ្លួនដោយសម្ដៅទៅលើជីវិតនៃការរស់នៅហើយក៏សម្គាល់ទៅលើតួខ្លួនដែលមានអវយវៈមានដៃមានជើងមានភ្នែកត្រចៀកច្រមុះហ្នឹងឯឡូវយើងតែងតែសម្គាល់ថានេះជាតួខ្លួនរបស់យើងយើងមានការស្រឡាញ់ចំពោះខ្លួនរបស់យើងជាទូទៅបុគ្គលដែលអវិជ្ជាច្រើនតែឲ្យតម្លៃទៅលើការស្រឡាញ់ខ្លួនទៅលើទ្រព្យសម្បត្តិទៅលើការតបតែងរូបរាងកាយដើម្បីបញ្ជាក់ថាជាអ្នកស្រឡាញ់ខ្លួនបរិភោគឲ្យឆ្ងាញ់ឆ្ងាញ់ល្អល្អប៉ណិតប៉ណិតទៅឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនណាធ្វើយ៉ាងណាឲ្យខ្លួននឹងទទួលរសជាតិឆ្ងាញ់ឆ្ងាញ់ទទួលនៅរសជាតិនៃអាហារល្អល្អ
យករបស់ដែលឆ្ងាញ់ឆ្ងាញ់ល្អល្អយកមកចិញ្ចឹមបំពន់ខ្លួនទៅឈ្មោះថាស្រឡាញ់ខ្លួនស្លៀកពាក់ខោអាវសាវស្បៃសម្លៀកបំពាក់ល្អល្អកណាត់ណាដែលថ្លៃថ្លៃទៅឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនណាស់ហើយខ្លួននឹងយកទៅទុកដាក់ដេកនៅលើផ្ទះដែលធំទំនំខ្ពស់មានម៉ាស៊ីនត្រជាក់មានក្រែមានក្រែហើយមានពូកទៀតអានឹងឈ្មោះថាស្រឡាញ់ខ្លួនណាស់ទាំងតបតែងស្អាតស្អាងទៅដល់ក្រែម្សៅទឹកអប់លេជាដើមនឹងស្អាតស្អាងទៅដល់គ្រឿងអលង្ការមានក្រវិលមានចិញ្ចៀនមានខ្សែកមានខ្សែដៃមានខ្សែជើងគ្រប់បែបយ៉ាងទាំងអស់ព្រោះអីព្រោះតែស្រឡាញ់ខ្លួននេះបើយើងទៅមើលទៅតាមមាំងសច្ចៈខោកទៅតាមផ្នែកធម្មតាថាបុគ្គលដែលរៀបចំខ្លួនទុកដាក់ដូច្នេះឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនប៉ុន្តែក្នុងន័យដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលើកឡើងគឺព្រះអង្គមិនបានបញ្ចប់ការស្រឡាញ់ខ្លួនដោយទុកដាក់ខ្លួនត្រឹមតែប៉ុណ្្នឹងទេគឺព្រះអង្គទ្រង់សម្ដៅទៅលើបុគ្គលឯណាដែលជាអ្នកចេះរក្សាឃុំក្រមនៅខ្លួននៅក្នុងវ័យទាំង3វ័យទាំង3ហ្នឹងមានវ័យអីខ្លះមានបឋមវ័យមានមជ្ឈមវ័យមានបច្ឆមវ័យអញ្ចឹងអាយុជីវិតរបស់យើងហ្នឹងបែងចែកជា3វ័យអាយុសម័យឥឡូវគឺកើតជាមធ្យម75ឆ្នាំ75ឆ្នាំហ្នឹងយើងចែកជា3មកចែកជា3បានប្រមាណឆ្នាំញោម75ចែកជា3បានប្រមាណប្រមាណ25មក25ឃើញទេអញ្ចឹងបានន័យថាវ័យរបស់យើងហ្នឹងយើងចែកជា3បឋមវ័យមជ្ឈមវ័យបច្ឆមវ័យបឋមវ័យហ្នឹងវ័យតូចវ័យកុមារចំការពីយើងនៅវ័យតូចយើងវ័យកុមារហ្នឹងយើងត្រូវប្រកបខ្លួនដោយអ្វីត្រូវប្រកបខ្លួនដោយការសិក្សារៀនសូត្របំពេញនៅចំណេះវិជ្ជាចំណេះដឹងលេខនិពន្ធផ្សេងផ្សេងបុគ្គលណាបានសិក្សារៀនសូត្រនៅក្នុងវ័យដែលខ្លួនត្រូវសិក្សារៀនសូត្រឈ្មោះថាជាអ្នកបានរក្សាខ្លួនមួយនៅក្នុងមជ្ឈមវ័យវ័យមានប្តីវ័យមានប្រពន្ធតកប្របរកស៊ីចិញ្ចឹមជីវិតដោយស្វែងរកនៅទ្រព្យសម្បត្តិយកមកទុកដាក់នៅក្នុងផ្ទះខំប្រឹងប្រែងជាយាមដោយសមាអាជីវៈគឺការចិញ្ចឹមជីវិតដោយប្រពៃក៏ឈ្មោះថាជាអ្នកបានរក្សានៅវ័យរបស់ខ្លួនគឺរក្សាទៅដោយមិនឲ្យវ័យហ្នឹងកន្លងហួសទៅអត់ប្រយោជន៍មានបកគលខ្លះវ័យមានប្តីវ័យមានប្រពន្ធវ័យត្រូវស្វែងរកទ្រព្យសម្បត្តិអត់ខំប្រឹងស្វែងរកទ្រព្យសម្បត្តិទេរវល់តែជាសប្បាយជាមួយនឹងលោកធម៌ផ្សេងផ្សេងសប្បាយជាមួយបាសសប្បាយជាមួយនឹងលបែងសប្បាយជាមួយស្រីសប្បាយជាមួយស្រាសាកគប់បាបប្រមាថធ្វើបងតូចធ្វើបងធំមានប្រពន្ធហើយធ្វើខ្លួនដូចនៅកំឡោះជាដើមដល់តែពេលខ្លួនចាស់ទៅងាកមកខាងក្រោយអត់មានទ្រព្យសម្បត្តិសោះដោយសារអីដោយសារតែខ្លួនបានញ៉ាំងវ័យរបស់ខ្លួនឲ្យវិនាសស្រាប់តែដល់តែពេលវ័យចុងក្រោយគេហៅថាបច្ឆមវ័យវ័យហ្នឹងចាប់ដើមចាស់ដល់ពេលចាស់ហើយងាយអីងរកទ្រព្យទៀតមែនទេញាតិញោមតើវ័យចាស់ស្វែងរកទ្រព្យអត់ងាយទេ
យើងកាលណាចាស់ហើយទោះបីជាធ្លាប់រៀនចប់បរិញ្ញាបត្រទៅធ្វើការក្រុមហ៊ុនគេក៏គេមិនឲ្យធ្វើដែរមែនទេញោមចង់ទៅដាក់ពាក្យធ្វើតេស្តចូលធ្វើការរងចាក់អីគេគេឲ្យធ្វើទេដល់យូរដល់គេមិនឲ្យធ្វើទេអញ្ចឹងបានន័យថាវ័យរបស់យើងហ្នឹងយើងត្រូវដឹងថាតើវ័យមួយមួយខ្លួនត្រូវបំពេញអ្វីជាពិសេសគឺការឃុំក្រងខ្លួនមិនឲ្យធ្លាក់នៅក្នុងអំពើអាក្រក់វ័យណាក៏ដោយវ័យតូចក៏ដោយវ័យកដាលក៏ដោយវ័យចុងក្រោយនឹងក៏ដោយបងសំដែងថាអត្តានញ្ចេប្រយ៉ាងជាញាបើដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនហើយអ្នកណាងប៉ាពេនសង្យោជាទេមិនគប្បីប្រកបខ្លួនដោយអំពើអាក្រក់ឡើយនេះចូលន័យដែលយើងត្រូវត្រិះរិះពិចារណាមែនតើណានៅក្នុងបំណងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងដែរព្រះអង្គឲ្យគិតអំពីជីវិតរបស់យើងដែលកើតមកមួយជាតិនេះគឺវាមិនមែនងាយទេញោមវាសុទ្ធតែបានមកដោយអំណាចនៃបុណ្យកុសលចុះប្រសិនបើយើងបានមកកើតជាមនុស្សហើយរវល់តែសប្បាយជាមួយនឹងអ្វីអ្វីទាំងអស់នៅក្នុងលោកនេះជាមនុស្សដែលភ្លេចខ្លួនមនុស្សភ្លេចខ្លួនហ្នឹងគឺមនុស្សអត់បានដឹងអំពីសេចក្តីល្អដែលខ្លួនត្រូវធ្វើអាហ្នឹងគេហៅថាមនុស្សភ្លេចខ្លួនញោមមានដែរគិតតែរឿងភ្លេចខ្លួនឯងញោមធ្លាប់អាំងត្រីឯដាក់អាំងចោលហើយដាក់នៅចក្រាំងខាងក្រោយស្រាប់តែមកដល់ចេញមកដល់មុខផ្ទះមានគេមកប្រាប់បន់គេមកប្រាប់បងណាជាប់មាត់និយាយលេងជាមួយគេមកសតុះនិយាយដើមគេមករឿងអីហ្នឹងស្រាប់តែក្លិនឈ្ងៀមឈ្ងៀមអញអាញ់ភ្លេចអាំងត្រីនៅខាងក្រោយផ្ទះស្រាប់តែមើលខ្លោចបាក់ហូបលេងកើតចោលបណ្ដោយដែរលេងញ៉ឹងចាំមកអត់ទៅបើអញ្ចឹងបានន័យថាត្រីដែលខ្លោចចោលនោះដោយសារអីដោយសារតែយើងហ្នឹងភ្លេចណាញោមណាប៉ុន្តែយើងហៅភាសាធម្មតាយើងហៅតែភ្លេចខ្លួនងាប់ញោមម៉ាយភ្លេចខ្លួនភ្លេចថាអាំងត្រីຕົកចោលនៅចក្រានខាងក្រោយផ្ទះឥឡូវនេះភ្លើងឆេះម៉ត់ខ្លោចខានស៊ីបរោយឃើញខាតទេញាតិញោមយ៉ាងណាមិញយើងភ្លេចខ្លួនហ្នឹងគឺឲ្យខ្លួនហ្នឹងវាលក់ទៅតាមថ្ងៃបុគ្គលណាអត់មានសតិបុគ្គលហ្នឹងញ៉ាំងខ្លួនឲ្យលក់អ្នកណាលក់ខ្លួនលក់ឲ្យអ្នកណាលក់ឲ្យថ្ងៃលក់ឲ្យខែលក់ឲ្យឆ្នាំពេលវេលាចេះតែកន្លងទៅប្រយោជន៍សម្រាប់ជីវិតខ្លួនឯងអត់មានអីសោះអាយុ70អាយុ80អាយុ90អត់មានដែលស្គាល់ទានសាលភាវនាសេចក្តីល្អព្រមវិហិរធជាមួយអ្នកដតីអីអត់មានសោះហ្នឹងវ័យរបស់អ្នកហ្នឹងតាំងពីក្មេងមករហូតដល់អាយុ70អាយុ80ឈ្មោះថាលក់ចោលទៅទេណាញោមណាភ្លេចខ្លួនអ្នកហ្នឹងភ្លេចខ្លួនដល់តែពេលដកចកាមន់ងើកបាត់ដឹងខ្លួនគេហ៎ចាប់ផ្ដើមដឹងខ្លួនគេថាដឹងខ្លួនដូចខ្មោច7ថ្ងៃយោចាប់ផ្ដើមដឹងខ្លួនពុទ្ធោហើយខ្ញុំកាលពីនៅក្មេងកាលពីកម្លាំងនៅមានកាលពីភ្នែកនៅភ្លឺកាលពីត្រចៀកនៅស្ដាប់បានកាលពីមាត់នៅសូធរកាត់អត់ខំប្រឹងទេតែនៅពេលដែលដេកដួលលើកតេលនៅពេលដែលអាសន្នគឺម៉ាច់ចោលសង្គ្រាមចូលមកដល់ចាប់ផ្ដើមភ័យខ្លួនណាហើយមនុស្សតែកាលណាអត់មានទីពឹងបុគ្គលហ្នឹងគឺភ័យអស់ញោមជឿទេបើបុគ្គលណាអត់មានទីពឹងគឺសេចក្តីល្អបុគ្គលហ្នឹងភ័យវាមិនខុសអីអំពីយើងនៅផ្ទះគេទេ
យើងនៅផ្ទះគេយូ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 ទៅយើងភ្លេចខ្លួនស្មានតែខ្លួនឯងជាម្ចាស់ផ្ទះអត់បានគិតតែខ្លួនឯងអាស្រ័យនៅនឹងផ្ទះគេទេអញ្ចឹងពេលដែលគេដេញទៅនោះអត់មានគិតអីកសាងផ្ទះអីទុកសម្រាប់ពេលគេដេញយើងមានផ្ទះនៅស្រាប់អញ្ចឹងស្មានស្មើនឹងបុគ្គលនឹងអត់មានទីពឹងដល់អាកាលណាអត់មានទីពឹងពេលដែលដកចកាមាត់ភ័យនឹករត់ទៀនអត់កាលពីកម្លាំងនៅមានទ្រព្យសម្បត្តិនៅមានរវល់តែកំណាញ់រវល់តែស្វាត់ស្វាញរវល់តែខ្លាចក្ររវល់តែថាំរវល់តែត្បិតត្បៀតគេបបួលទៅវត្តទៅចូលបន់កសាងផ្លូវថ្នល់កសាងសាលាដំណាក់កសាងកតសាលាព្រះវិហារអត់គេខ្លាចអស់លុយមែនទេញោមទុកលុយដេកអោបទុកលុយខណ្ដើងអែទុកលុយខណ្ឌបង្អួតគេដល់តែពេលអសន្នមកដល់សូមបីតាហែកឋិនអីគេម្ដងអត់ទៅលេងនឹកទៅដល់សិលសិលធ្លាប់សំទេសិលកំថាឡើយធ្លាប់សំសូមបីតាសិលនឹងឈ្មោះសិក្ខាបទមួយអីពីរអីក៏អត់ដឹងផងញោមតែចឹងពឹងអីណាញោមណាគេអត់ទីពឹងបាណាអត់ដែលសំអតនីទានក៏អត់ដែលសំតាំងពីក្មេងមកសម្លាប់សត្វរាល់ថ្ងៃបើហូបសាច់វិញតើតែសាច់ស្រស់តើតែត្រីរស់យកមកអាកោសម្លាប់ខ្លួនឯងបងចូលក្នុងឆ្នាំងបានឆ្ងាញ់អាត្រីណាងាត់ស្រាប់ហូបឆ្ងាញ់ទេណាញោមណាបានចាំទៅសម្លាប់សត្វព្រោះតែជាប់ចម្ពាក់នៅក្នុងរស់បាបជាប់ខ្លួនហូតកុហកគេផឹកទឹកស្វឹងអីជាដើមដល់ទៅសល់អត់មានអត់ទីពឹងចម្រើនមេតាភាវនាឲ្យនៅសេចក្តីសុខទៅដល់អ្នកដតីអត់ដែលមានសោះអ្នកដតីខុសឆ្គងចំពោះក្រុមគ្រួសាររបស់ខ្លួនឯហ្នឹងជេរបចោលគេប្រមាថកាត់ជាមើងងាយគេគ្រោះថ្នាក់ភ័យអសន្នអន់ក្រត្រូវទីពឹងឲ្យយើងជួយគេហ្នឹងក៏អត់មានអញ្ចឹងបុគ្គលហ្នឹងជីវិតហ្នឹងគឺអត់មានទីពឹងទេពេលដាច់ខ្យល់បន្តាំងឯងប្រាប់កូនចៅឲ្យទៅមុនលោកអីមកហ៎អើកូននេះទៅមុនលោកមកមកសោថោ2 3យកឲ្យអញស្ដាប់អញ្ជើញលោកអាចារ្យមកឲ្យយកពុទ្ធរូបយកមកចងឲ្យជុំវិញខ្លួនមកឲ្យអញកលេចមើលឃើញពុទ្ធរូបខ្លះផងតាំងឲ្យកូនគេរើមកមានអីលោកមកសោថោធម្មតាចឹងទៅប៉ិននិយាយនឹងស្ដាប់បានណាដឹងមែនទេញោមណាជាអសោទៅអាលាចារ្យយ៉ាងកិច្ចលប់ទៅវត្តវិញហើយព្រះពុទ្ធរូបចងនៅជុំវិញខ្លួនយើងមកហើយបើភ្នែកយើងស្វាងអស់ហើយយើងមើលអីឃើញណាញោមហើយក្រាន់តែមើលឃើញគាត់តែឃើញពុទ្ធរូបស្មាបានប៉ុណ្ណោះញោមហើយញោមសួរតែមើលក្រាន់តែឃើញពុទ្ធរូបអញ្ចឹងហ្នឹងស្មាបានប៉ុណ្ណោះបើសិនជាឃើញអញ្ចឹងហើយបានប៉ុណ្ណឃើញអញ្ចឹងហើយបានប៉ុណ្ណខ្វះអីអ្នកបាបមកកណោគេទៅមើលតែពុទ្ធរូបដឹងតែបានប៉ុណ្ណោះណោះញោមណោះគេអ្នកនៅផឹកស្រាក្នុងសាលាតំណាក់អីនៅមុខព្រះស្មាគេអត់ឃើញព្រះមិនមិនបានប៉ុណ្ណទៅវាមិនមែនបានប៉ុណ្ណត្រង់ត្រូវតែមើលឃើញទេបានប៉ុនត្រង់តែយើងមើលឃើញហើយនេះអាបញ្ញារបស់យើងនឹងវាពិចូលទៅពិចារណានៅក្នុងពុទ្ធគុណត្រង់ជាអកបកោបសានលើលោកវាបានត្រង់កន្លែងហ្នឹងដល់ទៅពេលយើងអត់មានត្រង់កន្លែងហ្នឹងគណឃើញវាបានទៅប្រយោជន៍អីគណតែឃើញបែបញ្ញឹមខ្ជិបអឺអញតែប៉ុណ្ណេះងល់ទៅឋានសួគ៌ស្រាប់ទីបំផុតដាច់ខ្យល់ប៉ិតកើតផ្លិតប្រែតឯនោះអាហ្នឹងអត់ទីពឹងញាតិខ្ញុំអត់ទីពឹងមនុស្សចាប់ផ្ដើមភ័យខ្លួនអញ្ចឹងឈ្មោះថាបកគលជាអ្នកលក់ខ្លួនបើលក់ខ្លួនចោលឲ្យថ្ងៃឲ្យខែឲ្យឆ្នាំអត់ប្រយោជន៍ពាក្យមួយគេថាស្លាប់ទាំងរស់ស្អុយទាំងស្រស់ណាខ្ញុំណាស់ដែលលឺស្លាប់ទាំងរស់ហ្នឹងបានតែនៅរស់វាអត់មានសេចក្តីល្អអីសោះ
បុគ្គលនឹងបើដាក់សញ្ញាស្មើមកស្មើអ្នកងាប់មែនទេញោមដាក់សញ្ញាស្មើមកស្មើអ្នកងាប់នៅរស់មានដង្ហើមចេញចូលក៏ពិតមែនភ្នែកមើលឃើញគេមើលឃើញឯងចឹងក៏ពិតមែនបរិភោគអាហារយប់ព្រឹកល្ងាចក៏ពិតមែនប៉ុន្តែអ្វីដែលកើតចេញអំពីបុគ្គលនឹងដែលជាចំណែកនៃសេចក្តីល្អនោះវាអត់មានដល់ពេលអត់មានអញ្ចឹងរស់នៅបានជាប្រយោជន៍អ្នកណាអត់មានជាប្រយោជន៍អីដាក់សញ្ញាស្មើបាច់មកដាក់ខ្មោចពីមុខបដ ாய் ណាញោមណាក៏ស្មើនឹងខ្មោចអាហ្នឹងគេហៅថាស្លាប់ទាំងរស់គឺស្លាប់គុណធម៌មួយទៀតស្អុយទាំងស្រស់រស់នៅកុំថាឡើយប្រយោជន៍សេចក្តីល្អអត់ធ្វើវាថែមទាំងបង្កនៅភាពចលាចលដល់សង្គមទៅដល់ប្រទេសជាតិបង្កនៅសេចក្តីទុក្ខអន្តរាយទៅដល់បុគ្គលដទៃអានេះគេហៅថាមនុស្សស្អុយទាំងស្រស់អត់ទាន់ងាប់ផងប៉ុន្តែក្លិនអាក្រក់នឹងសាយភាយទៅគ្រប់ទិសទីគ្រប់តំបន់ទាំងអស់ណាញោមណាបើអញ្ចឹងយើងជាមនុស្សកុំឲ្យទៅជាមនុស្សស្លាប់ទាំងរស់ហើយស្អុយទាំងស្រស់បុគ្គលដែលពិចារណាខ្លួនហើយចេះរក្សាខ្លួនដោយអំពើល្អឈ្មោះថាជាអ្នកដែលចេះញ៉ាំងខ្លួនឲ្យមានគុណធម៌ហើយជាអ្នករស់នៅដែលប្រកបទៅដោយប្រយោជន៍ព្រះសម្មាសម្ពុទ្ធព្រះអង្គពោលសរសើរចំពោះបុគ្គលដែលឆ្លាតនេះដូចនេះដែរថាបើជនជាបណ្ឌិតជាអ្នកស្រឡាញ់ខ្លួនគួរគប្បីរក្សាខ្លួនឃុំក្រងខ្លួនឲ្យស្ថិតនៅក្នុងអំពើល្អនៅក្នុងវ័យទាំងឡាយ3វ័យណាមួយបើវ័យទី1យើងអត់បានធ្វើល្អទេសូមឲ្យបានវ័យទី2ទី3បើវ័យទី2អត់បានធ្វើទេក៏សូមឲ្យបានវ័យទី3ដែរប៉ុន្តែកុំឲ្យអវ័យទី1ក៏អត់វ័យទី2ក៏អត់វ័យទី3ក៏អត់អស់ហាលីងអត់មានវ័យទី4ទេណាញោមណាស្លាប់ទៅជាខ្មោចឯងអត់អាចងើបអីមកសុំសល់អីវិញបានទេព្រោះអញ្ចឹងយើងជាបណ្ឌិតបើដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនហើយគួរគប្បីរក្សាខ្លួនក្រងខ្លួនដោយអំពើល្អនៅក្នុងវ័យទាំង3វ័យណាមួយអញ្ចឹងដែលហៅថាបណ្ឌិតគឺបុគ្គលអ្នកដែលឆ្លាតបុគ្គលអ្នកមានបញ្ញាញោមគ្រប់គ្នាទាំងចាស់ទាំងក្មេងទាំងយាយទាំងតានឹងក៏ដូចគ្នាដែរញោមណាញោមណាចង់បានជាបណ្ឌិតចូលញោមកុំតាំងខ្លួនឲ្យស្ថិតនៅក្នុងអំពើអាក្រក់អ្នកណាធ្វើខ្លួនឲ្យស្ថិតនៅក្នុងអំពើអាក្រក់អ្នកនឹងឈ្មោះថាបុគ្គលពាលហើយក៏ឈ្មោះថាជាអ្នកស្អប់ខ្លួនឯងជាអ្នកជីករណ្ដៅលាមកកប់ខ្លួនឯងជាអ្នកច្រានខ្លួនឯងឲ្យធ្លាក់នៅក្នុងអបាយភូមិគ្មានអ្នកណាមករុញយើងទេគ្មានអ្នកណាមកកប់យើងទេណាញោមណាគឺខ្លួនឯងនឹងឯងដែលព្រះអង្គលើកឡើងថាបុគ្គលដែលឆ្លាតគឺជាបុគ្គលដែលចេះស្រង់ខ្លួនឯងឲ្យផុតពីបាបណាញោមឯងញោមអ្នកឆ្លាតឯអ្នកល្ងងតិចអត់ទុកចិត្តខ្លួនឯងទៅអ្នកឆ្លាតឯអ្នកល្ងងពីអ្នកល្ងងអូអ្នកល្ងងបានឯអ្នកនៅធ្វើបាបយើងសើចង់ឆ្លាតសើចង់ខ្លាយទៅជាបណ្ឌិតណាបណ្ឌិតគឺអ្នកឆ្លាតអ្នកឆ្លាតគឺបណ្ឌិតបណ្ឌិតគឺអ្នកស្រង់ខ្លួនឯងឲ្យផុតពីបាបអ្នកដែលស្រង់ផុតស្រង់ខ្លួនឯងឲ្យផុតពីបាបក៏ជាបណ្ឌិតដែរអញ្ចឹងសូមមញ្ញាតញោមទាំងអស់ចេះរក្សាខុំក្រមនៅខ្លួនឲ្យផុតអំពីអំពើអាក្រក់គ្រប់គ្នាបើទោះបីជាក្នុងបឋមអវ័យនិងមជ្ឈមអវ័យយើងមិនបានធ្វើសេចក្តីល្អសូមឲ្យយើងជាអ្នកភ្ញាក់ខ្លួនជាអ្នកដឹងខ្លួននៅក្នុងបឋមអវ័យនេះសូមអនុមោទនា
ខ្ញុំបកណ្ណាបច្ចៈរៀបរាប់នៃសេចក្តីប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមប្រគិនព្រះមហាថៃផងជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថៃបានបច្ចៈបកស្រាយចំពោះបញ្ហាកម្មដែលលើកឡើងក្នុងពគាថាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផងបានសម្ដែងប្ររូបចំពោះពោធិរីកុមារនឹងព្រះអង្គសម្ដែងនៅនឹងនគរថានឹងគឺព្រះអង្គសម្ដែងនៅនឹងភេសកកលាវ័នក្នុងវស្សាទី8ញាតិញោមក្រោយពេលដែលព្រះអង្គបានត្រាស់ដឹងនៅព្រះធម៌ហើយព្រះអង្គសម្ដែងធម៌នៅក្នុងវស្សាទី8ពេលដែលព្រះអង្គសម្ដែងប្រົບលើពោធិរីកុមារដែលលើកឡើងថាបើយើងដឹងខ្លួនឯងថាខ្លួនជាទីស្រឡាញ់គួររក្សាខ្លួននោះឲ្យល្អឥឡូវញោមសើស្រឡាញ់ខ្លួនណែមែនទេញោមស្រឡាញ់អត់ទេថ្ងៃហ្នឹងមែនស្រឡាញ់តែថ្ងៃហ្នឹងទេស្រឡាញ់រាល់ថ្ងៃខ្លួនហ្នឹងមកស្រឡាញ់លឹះអីទាំងអស់ញាតញោមបើគេមកផ្លន់ញោមញោមមានមាស100តោនឧទាហរណ៍ក៏ឲ្យយក100តោនទៅកុំសម្លាប់ខ្ញុំទុកជីវិតតែខ្ញុំមិនចឹងទេញោមអីតែក៏ញោមសុខចិត្តឲ្យងាប់ទុកមាសហ្នឹងអត់ទេណែឯងសម្លាប់ខ្ញុំណែឯងកុំសម្លាប់អីដល់យកយកប្រមាណយកចោះសុំឲ្យតែខ្ញុំរស់បានហើយស្រឡាញ់នេះវាស្រឡាញ់ហួសពេកទៅហើយការស្រឡាញ់ខ្លួនខ្លាំងមែនទែនគឺស្រឡាញ់ខ្លួនកុំឲ្យខ្លួនឯងនឹងធ្វើបាបបើស្រឡាញ់ខ្លួនណាញោមពាក្យចាស់ថាបើស្រឡាញ់ខ្លួនឲ្យស្ងួនចំដីបើស្រឡាញ់ខ្លួនកុំពួនធ្វើបាបនឹងអ្នកស្រឡាញ់ខ្លួនពិតប្រាកដហើយអ្នកស្រឡាញ់ខ្លួនរក្សាខ្លួននឹងឯងឲ្យនៅនឹងក្នុងជាមួយនឹងសេចក្តីល្អជាពិសេសក្នុងវ័យទាំង3វ័យណា1តាំងពីបឋមវ័យតាំងពីមជ្ឈមវ័យតាំងអំពីបច្ឆមវ័យហើយខ្ញុំបែងចែក75មិញចែកឃើញប្រហែល25មកអញ្ចឹង25 3ដងបូកទៅ75មកត្រូវទេអ្ហ៎ត្រូវនៅលើញោមទេញោមអ្នកដើមរកាថាត្រូវហើយមិនអាចមកបដិសេធមួយញោមអ្នកដើមស្ណោតបានទេញោមណាតែញោមដើមរកាថាត្រូវហ៎អញ្ចឹងយើងគិតមើលឥឡូវសួរញោមទៅឆោតហេតុអីបានព្រះអង្គលោកលើកឡើងថាឲ្យរក្សាខ្លួនឯងឲ្យល្អក្នុងវ័យទាំង3វ័យណាមួយបាននេះថាវ័យណាមួយគឺវ័យណាក៏ល្អគ្រប់វ័យអត់មានចាំដល់ចាស់ចាំរក្សាទេអត់មានចាំដល់ពេញវ័យបានរក្សាទេអត់មានចាំដល់ការកូនពៅឲ្យបានរក្សាខ្លួនទេអត់ទេណាញោមគឺវ័យទាំង3ឥឡូវសួរញោមមើលវ័យទាំង3ហ្នឹងវ័យណាខ្លះដែលវ័យស្លាប់យំអីយកដើមរកាអើយមើលវ័យទាំង3ហ្នឹងវ័យណាមួយវ័យស្លាប់វ័យណាក៏ស្លាប់ដែរណាញោមណ៎វ័យណាក៏ទៅដែរវ័យត្រឹម20អាចស្លាប់បានទេក្រោម20ស្លាប់បានទេបានឥឡូវហ្នឹងអ្នកក្មេងៗហ្នឹងងាប់ច្រើនណាពេលខ្លះមកម៉ូតូទៅទាំង3ណាញោមចាំស្រួលបើវិញនោះក្នុងវិញស្លាប់ទាំងអស់គួរតែរក្សាខ្លួនឲ្យល្អកុំចាំតែអញ្ចឹង
កុំចាំតែហ្នឹងចាំតោះចាស់ត្មងឥឡូវសិនមិនបាច់តន់សុំទេចាំចាស់សុំមក8យោត្មងក៏បានច្រើនកុំចាំដល់អញ្ចឹងហេងសួយអត់បានចាស់ទៀតម៉េចខ្ញុំមកតើអត់បានចាស់វាមិនសួយធំតែខ្ញុំណាតើអត់បានចាស់សួយធំម៉េចចឹងហើយបានលើកឡើងនៅក្នុងចំណុចនេះសម្រាប់ញាតិញោមទាំងអស់ត្រេះរិះឲ្យពិចារណារក្សាខ្លួននឹងឲ្យល្អសំនឹងពាក្យមួយថាសែកគប់នឹងធម៌បវរពិតសែកគប់បណ្ឌិតពិតល្អគ្រប់កាលសែកគប់ជន់ពីលពីលតែងអុចអាលរឿងតូចធ្ងន់ស្រាលដាល់ទៅជាធំចឹងបើសែកគប់នឹងធម៌គឺពិតជាបវរពិតជាល្អយកធម៌នឹងឯងយកមកប្រសាខ្លួនយកមកអប់រំខ្លួនយកមកទូលមានខ្លួនហើយត្រូវចង់ចាំថាវ័យទាំង3នេះវ័យណាក៏ជាវ័យរបស់យើងនឹងដល់នៅសេចក្តីស្លាប់ដែរនេះដោយពោធិរីកុមារអញ្ចឹងព្រះអង្គសម្ដែងធម៌ហ្នឹងសម្រាប់ពោធិរីកុមារហ្នឹងត្រេះរិះថាមកអំពីអ្នកឯងហ្នឹងអត់យល់អ្នកឯងហ្នឹងបណ្ដោយវ័យរបស់អ្នកឯងហ្នឹងឲ្យខ្ចាត់ព្រាត់ទៅឲ្យខែតឲ្យទៅទេទៅឲ្យពេលវេលាតំពេស៊ីនៅសេចក្តីល្អទៅចឹងបានអ្នកឯងធ្វើអំពើបាបរហូតមកដល់ពេលនេះអ្នកឯងទាមទាររកបិទវាមិនបានទេកម្មរបស់អ្នកឯងធ្វើអំពើអាក្រក់នឹងវាច្រើនពេកទៅហើយចឹងគួរណាស់រក្សាខ្លួនឲ្យស្អាតកុំធ្លាក់ចូលទៅនឹងជាមួយអំពើបាបអីណាញោមណាចាឥឡូវយើងតម្កល់ខ្លួនតម្កល់ដូចម្តេចព្យាយាមដូចម្តេចតម្កល់ដូចម្តេចធ្វើខ្លួនដូចម្តេចទៅបានខ្លួនឯងធ្វើល្អជានិច្ចតែញាតិញោមចប់ដឹងអត់ចង់មែននេះចង់ទាំងអស់អត់ចង់ប្របខ្លះទេអត់ទេចឹងអនុថែតមានអាយុតើគួរតម្កល់ខ្លួនឲ្យល្អតម្កល់ដូចម្តេចគួរធ្វើខ្លួនឲ្យប្រសើរគួរនឹងធ្វើដូចម្តេចនៅក្នុងនៃសេចក្តីថាបើស្រឡាញ់ខ្លួននឹងរក្សាខ្លួនឲ្យល្អតើរក្សាឲ្យល្អនឹងគួរនឹងតម្កល់នឹងសេចក្តីល្អដូចម្តេចខ្លះដើម្បីរក្សាឲ្យល្អសូមរតនានិមន្តសូមអនុមោទនាផន្តេមហាថេរៈបពិត្រព្រះមហាថេរដ៏ចម្រើនផលសាធវោអស់លោកសាធសប្បុរសប្រុសស្រីទាំងអស់ឥឡូវសុំត្រីមហាថែពេលណាព្រោះអត់ស្រួលឆ្លើអត់ស្រួលជើងវាចប់ជើងពេកហ្នឹងខ្ញុំតែឡើងជាតិស្ករទៅពេលព្រឹកមិញថាដឹកគុណប្របិសបានទឹកនោមផ្អែមអាត្មាក៏ប្របានទឹកនោមផ្អែមសួរពេលឡើងជាតិស្ករច្រើនដល់ចឹងទៅអង្គុយបត់ជើងទៅវាស្ពឹកជើងឥឡូវកុំប្រកាន់ណាខ្ញុំណាបើកុំមុខជូដាក់លោកអីមកពីឆ្ងាយណាស់លោកអាចារ្យប្រាប់ថា230គីឡូឯងមកដល់ហ្នឹងណា230គីឡូទៅវិញ230គីឡូទៀតវា460គីឡូទេមិនធម្មតាទេណាមួយថ្ងៃពេញថ្ងៃហ្នឹងនិយាយនៅខាងដើមរកាប៉ាវទាំងអស់ដល់ប៉ាវយកទៅហើយឥឡូវញញឹមស្ដាប់ពធតិចទៀតណាខ្ញុំណាព្រះមហាថេរព្រះអង្គបានសាក់សួរតកតងទៅរឿងហ្នឹងការតម្កល់ខ្លួនទៅសរណំកេឆាដែលឥឡូវថ្ងៃនេះគឺមកបញ្ជាក់ញាតិញោមឲ្យដឹងអំពីការស្រឡាញ់ខ្លួនពិតប្រាកដពីដំបូងឡើយយើងគិតថាឲ្យតែឆ្លោះឈ្នះគេក៏ព្រោះតែស្រឡាញ់ខ្លួនដែរកំណាញ់ស្វិតស្វាញទ្រព្យសម្បត្តិមិនហ៊ានធ្វើទៀន
ក៏ពីព្រោះតែត្រុកទុកទ្រព្យសម្បត្តិហ្នឹងដើម្បីឧបត្ថម្ភដល់ខ្លួនទំនុកបំរុងចំផ្ដាំទៅដល់ខ្លួនដែរឥឡូវថ្ងៃនេះគឺមកប្រាប់ញាតិញោមអំពីការស្រឡាញ់ខ្លួនពិតប្រាកដទៅដល់ការមិនធ្វើនៅអំពើអាក្រក់នៅក្នុងវ័យទាំង3វ័យណាក៏ដោយគឺតម្កល់ខ្លួននៅក្នុងកុសលធម៌ចុះឥឡូវសភាពដូចមួយដេចដែលបញ្ជាក់ថាបុគ្គលនោះគួរក៏3តម្កល់ខ្លួនទាំងតម្កល់ខ្លួនហើយបានខ្លួននឹងឯងសម្រេចដោយគុណវិសេសទៅទៀតព្រោះយើងតម្កល់ខ្លួនមិនមែនគ្រាន់តែតម្កល់ហើយដើម្បីឲ្យគេសម្លឹងមើលថាយើងគ្រាន់បើតែយើងអស្ចារ្យទេដែលយើងតម្កល់ខ្លួនរបស់យើងនៅក្នុងអំពើល្អព្រោះតែខ្លួនយើងនឹងឯងប្រាថ្នាសម្រេចនូវគុណវិសេសពិតមែនទេញាតិញោមអញ្ចឹងបុគ្គលដែលជាអ្នកតម្កល់ខ្លួនដោយល្អដោយប្រសើរគឺព្រះដំណាងប្រភាជាអង្គម្ចាស់ព្រះអង្គសម្ដែងត្រូវប្រកបទៅដោយធម៌ទាំងឡាយ4យ៉ាង5យ៉ាងទី1ជាអ្នកមាននៅសទ្ធាទី2ជាអ្នកប្រាសច្ចៈនៅរោគទី3ជាសភាពមនុស្សដែលមិនចេះអួតអាងនិងទី3ជាមនុស្សដែលមិនចេះអួតអាងទី4ជាអ្នកដែលព្យាយាមលះបង់នៅអំពើជាអកុសលនិងទី5ជាប្រភេទនៃបុគ្គលជាអ្នកមានបញ្ញាខ្ញុំប្រកាសណាឆ្លៃរៀបរាប់ប៉ុណ្ណេះសូមប្រគេនព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរកើតទៅទេក្រែ2មីក្រូក៏2ដែរញោមព្រោះមីក្រូហ្នឹងបែបអស់ថ្ម1ប្រើមីក្រូអត់ខ្សែហ្នឹងយ៉ាប់ណាស់គេមិនយកសាច់កាទេមីក្រូហ្នឹងនោះតាមពិតទៅបែរតែស្អាតទេបែរអត់ខ្សែទេប៉ិនបើនិយាយតែមួយម៉ោងជាប់គ្នាដឹងថាធ្វើຕົកលោកទេហើយតើឥឡូវធ្វើຕົកធ្វើម៉ែចាំអេវ៉ាន់ត្រឹមហ្នឹងណាញោមណាញោមតើឥឡូវលោកអនុថែលោកបានបញ្ជាក់បាញ់មិញលោកថាតម្កល់ខ្លួនຕົកដោយធម៌ប៉ុណ្ណាបាញ់មិញញោមប៉ុន្មានញោមអាយប៉ុន្មានប្រាំមកបាទទី1អីគេទី1ទី1ហេះហេះមិនទី1សទ្ធាបានចឹងឯងយល់មែនតើទី2มันមានរោគហើយទី3ហ្នឹងគឺជាមនុស្សដែលមិនអួតអាងទី4ហ្នឹងគឺជាមនុស្សដែលប្រព្រឹត្តនៅសេចក្តីល្អព្យាយាមលះនៅធម៌អាក្រក់ចោលហើយទី5គឺជាអ្នកមានបញ្ញានិងតម្កល់ខ្លួនដោយល្អឥឡូវអនុផែលើកឡើងមកប៉ុណ្ណឹងមិនអាចនឹងឆាប់ចាប់បានយល់អីទេព្រោះបញ្ញានឹងក៏ខ្សោយបើយល់បានតើតាតាអ្នកចេះដឹងនឹងតែរាល់ប៉ុណ្ណឹងយល់បាក់ចិត្តដូចយាយយាយស្ដាប់ឯកាតិលិចភ្លេចអស់អាលីងតាមស្រួលលោកទេចប់នោះដឹងលោកទេពីអីផងមិនដឹងឯងមែនទេញោមព្រោះមែនណាដូចមាត់ទៅប្រសពអើយជាថាលោកអើយបាក់ខ្លួនឯងអញ្ចឹងអនុផែបានលើកឡើងមកក្នុងចំណុចជាកោតិកោសំអនុផែបច្ចៈពន្យល់ក្នុងចំណុចទាំង5យ៉ាងឲ្យល្មមអាចស្ដាប់បានហើយនឹងងាយឆាប់យល់បានតើតម្កល់ដូចម្ដេចធ្វើខ្លួនឲ្យល្អដូចម្ដេចជាពិសេសងាយស្រួលឲ្យយើងទាំងអស់គ្នាហ្នឹងសំណុកតម្កល់ខ្លួនឲ្យល្អផងណាញោមណា
សូមរតនានិមន្តសូមអនុមោទនីផន្តេបពិតព្រះមហាថែដល់ចម្រើនឥឡូវចូលដល់វគ្គឈឺបំពង់កទៀតហើយណាញោមណាហើយមីក្រូហ្នឹងក៏រៀងរអាក់រអួលលោកបានផ្លែមីក្រូដាក់ខ្សែមកវិញទិញតដាច់គូតមីក្រូជាមួយមហាថែបើបានទៅយាយយាយញ៉ាំដាក់ទៀតណាទិញតធ្លាក់មីក្រូពីចុងថ្នោតក៏បានដែរបាទអញ្ចឹងនៅក្នុងនៃនេះគឺចង់បញ្ជាក់អំពីការប្រតិបត្តិនៅខ្លួនជាអ្នករសាខំខំខ្លួនតម្កល់ខ្លួនដោយល្អប្រសើរទៅតាមផ្លូវធម៌ទាំងឡាយ5យ៉ាងទី1ហ្នឹងគឺតម្កល់ខ្លួននៅក្នុងសទ្ធាយើងកើតមកគឺអត់ទាន់មានសទ្ធាទេប៉ុន្តែអ្វីរបស់យើងដែលចម្រើនមកហើយនោះសូមឲ្យមានសទ្ធាសទ្ធាហ្នឹងគឺការជឿនៅកម្មហើយនឹងផលជឿផលរបស់កម្មជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកបានជាប្រយោជន៍ដល់សត្វលោកបានជាសេចក្តីសុខដល់សត្វលោកបានជាសេចក្តីចម្រើនដល់សត្វលោកមកជួយស្រោចស្រង់សត្វលោកហើយយើងនឹងចេះជឿព្រះអង្គកាលណាយើងជឿព្រះអង្គយើងនឹងឯងក៏ប្រតិបត្តិត្រឹមត្រូវទៅតាមព្រះអង្គដែរយើងពិចារណាខ្លួនឯងទៅរាល់ថ្ងៃបើសិនជាកុំតែជឿព្រះទេកុំអីម្លេះមិនដែលស្គាល់រសជាតិសាល់អីទេមែនទេញាតិញោមអ្នកដែលអត់ចេះធ្វើបន់ធ្វើសេចក្តីល្អអីសោះហ្នឹងព្រោះតែអ្នកហ្នឹងអត់សទ្ធាខ្វះនៅសទ្ធាហើយសទ្ធាហ្នឹងទៀតក៏ជាសទ្ធាដែលត្រឹមត្រូវសទ្ធាដែលប្រសច្ចៈនៅបញ្ញាគឺជាសទ្ធាដែលខុសឆ្គងខ្វះអីក្នុងសម័យពុទ្ធកាលមុនសម័យពុទ្ធកាលអ្នកមានសទ្ធាតែប៉ុណ្ណោះហ្នឹងប៉ុន្តែសទ្ធានោះវាខុសសទ្ធានោះវាមិនត្រឹមត្រូវមានបុគ្គលខ្លះមានសទ្ធាទៅសម្លាប់សត្វបូជាយ៉ាញ់នឹកទៅដល់ព្រះព្រំដើម្បីឲ្យពពួកនៃទេវៈមកប្រោះព្រំបង្ហូរនៅសិរីសួស្តីមកដល់ខ្លួនអ្នកបូជាយ៉ាញ់ប៉ុន្តែលក្ខណៈបូជានោះវាទៅជាសម្លាប់សត្វរហូតមានយកមនុស្សអ្នកទោសអីយកទៅកាប់យកទៅសម្លាប់យកទៅដុតដោយភ្លើងហើយនឹកបួងសួងបន់ស្រន់ទៅដល់ព្រះជាម្ចាស់ទៅដល់ព្រះទេវៈបង្ហូរនៅសិរីសួស្តីអីមកដល់ខ្លួននេះគឺជាទង្វើមួយដែលមិនសមស្របនឹងបញ្ញារបស់មនុស្សយើងដែលគិតពិចារណាទៅទេនេះគឺជាសទ្ធាដែលប្រសច្ចៈនៅបញ្ញាប៉ុន្តែក្រោយអំពីពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកមកសត្វលោកនឹងឯងបានបង្វែរនៅសទ្ធារបស់ខ្លួនមកនាំគ្នាជឿជាក់ដើរតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធវិញព្រះសម្មាសម្ពុទ្ធក្នុងធម៌វិន័យរបស់ព្រះអង្គណាអត់មានកន្លែងណាមួយដែលប្រព្រឹត្តទៅជាការបៀតបៀនគេទេអត់មានកន្លែងណាមួយដែលប្រព្រឹត្តទៅជាការកាប់សម្លាប់ប្រមាថមើងងាយទេមានតែដឹកនាំឲ្យព្យាយាមលះបង់នៅអំពើអាក្រក់ទាំងអស់នោះចេញឲ្យសត្វលោកនឹងជឿទៅលើផលនៃអំពើល្អដែលខ្លួនបានប្រព្រឹត្តហើយត្រូវទទួលផលនៃអំពើល្អនោះវិញជាតួយ៉ាងដូចដែលព្រះអង្គបានបំពេញនៅសេចក្តីល្អគឺបារមីនៅក្នុងសង្សារវត្ត
ដោយព្រះអង្គពិចារណាថាទានសលនេគមៈបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាទាំងអស់នោះដែលព្រះអង្គបានសន្សំហើយបានបំពេញហើយនៅក្នុងសង្សារវដ្តបារមីទាំងអស់នោះបានអភិសេកព្រះអង្គឲ្យត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណទៅជាព្រះពុទ្ធមួយព្រះអង្គជាអ្នករួចចាកនៅវដ្តសង្សារទើបព្រះអង្គដឹកនាំសត្វលោកនឹងឲ្យចេះជឿនៅកម្មហើយនឹងផលរបស់កម្មដែលយើងបានធ្វើហើយធ្វើយ៉ាងណាត្រូវទទួលផលនៃកម្មបែបនោះវិញត្រូវទទួលសេចក្តីទុក្ខសេចក្តីសោកតទៅដល់អំណាចនៃកម្មដោយព្រះអង្គលើកសេចក្តីប្រៀបធៀបទៅនឹងពូជនៃរុក្ខជាតិដាំស្វាយបានផ្លែមកវិញស្វាយដាំចេកបានផ្លែមកវិញចេកដាំដូងបានផ្លែមកដូងដាំល្ហុងបានផ្លែមកវិញល្ហុងនេះហើយគឺជាការតម្កល់ខ្លួនដោយល្អអ្នកណាតម្កល់ខ្លួននៅក្នុងសធាខុសឆ្គងនៅក្នុងសម័យពុទ្ធកាលមានព្រាហ្មណ៍ម្នាក់ជឿទៅលើការងូតទឹកដើម្បីលាងបាបព្រលឹមឡើងទៅងូតទឹកព្រលឹមឡើងទៅងូតទឹកបន់ស្រន់សូមឲ្យជ្រះចង្រៃសូមឲ្យជ្រះបាបហើយញោមពេលដែលចូលមុតទឹកស្ទឹងទឹកអូអីពេលឃើញទឹកហូរអីមានដែននឹកបន់ណាអូយបាបកម្មជេរកូនជេរចៅជេរសត្វប្រលាត់វាយឆ្កែវាយឆ្មាទាំងបាម៉ាហ្នឹងសូមឲ្យវាហូរទៅតាមទឹកអស់ទៅមានដែរលេញោមអត់ដែរទេហ្នឹងមកពីអីញោមមកពីអីមកពីយើងជឿថាបាបនោះវាមិនមែនជ្រះស្រឡះទៅដោយទឹកទេគឺយើងជឿថាបាបនឹងឯងវាផុតវាជ្រះស្រឡះដោយការឈប់ធ្វើនៅអំពើបាបបើសិនជាយើងធ្វើអំពើបាបហើយយើងទៅបន់ស្រន់ឲ្យអស់បាបនោះវាអត់អស់ទេអញ្ចឹងយើងជឿអញ្ចឹងព្រាមនោះទៅងូតទឹកស្ទឹងរាល់ថ្ងៃមានថ្ងៃមួយមាននារីម្នាក់ជាអ្នកបម្រើរបស់លោកសទ្ធីឈ្មោះនាងប៉ុនឯកាទៅសួរលោកសទ្ធីហ្នឹងថាឲ្យទៅសួរព្រាមហ្នឹងថាអើយតាព្រាមតាព្រាមឯងហ្នឹងទៅងូតទឹកហ្នឹងប្រយោជន៍អីតាខ្ញុំទៅងូតទឹកហ្នឹងប្រាថ្នាប្រយោជន៍ដើម្បីលាងបាបណាបើតាព្រាមឯងទៅងូតទឹកលាងបាបនៅទឹកស្ទឹងហ្នឹងចុះត្រីណ្ដែងត្រីទក់ត្រីក្រាញ់ដើបកធាយក្ពើអីដែលវានៅក្នុងទឹកក៏រមិចមិនក៏វាមិនជ្រះបាបទៅកុំថាឡើយទៅលាងមួយថ្ងៃម្ដងមួយថ្ងៃម្ដងសូម្បីតែសត្វទាំងអស់ហ្នឹងវានៅហ្នឹងរាល់ថ្ងៃអញ្ចឹងវាជ្រះបាបអស់ហើយបាននាងនឹងប្រាប់ថាតាមពិតការលាងបាបនេះមិនមែនលាងដូចនេះទេគឺលាងទៅដោយអំពើល្អគឺលាងទៅដោយការស្ដាប់ពាក្យពេចន៍ទូន្មានព្រះបដារបស់ព្រះសមណគោតមបាននាងនឹងណែនាំឲ្យទៅថ្វាយខ្លួនចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅក្នុងវត្តចេតពនអញ្ចឹងយើងសបញ្ជាក់ឲ្យឃើញថារឿងសទ្ធានេះវាតរតែសទ្ធាត្រូវដែរបាននាំឲ្យយើងនឹងឯងរួចចាកអំពីបាបបានហើយជាអ្នកបានតម្កល់ខ្លួននៅក្នុងអំពើល្អដល់ប្រសើរត្រង់ប្រការទី2ដើម្បីតម្កល់ខ្លួនដោយល្អប្រសើរបានវាតរតែយើងជាអ្នកមិនមានរោគណែរឿងការមិនមានរោគនេះគឺជាកត្តាសំខាន់ចំពោះអ្នកប្រតិបត្តិធម៌អ្នកប្រាថ្នានៅគុណធម៌អ្នកប្រាថ្នានៅការសម្រេចនៅគុណវិសេសអញ្ចឹងយើងព្យាយាមនឹងឯង
គឺប្រាថ្នាប្រយោជន៍ដើម្បីឲ្យសម្រេចនូវគុណវិសេសចុះបើសិនជាយើងមានរោគមានរោគជាប់ខ្លួនជានិច្ចដូចញាតិញោមអញ្ចឹងឧទាហរណ៍ថាញោមមានរោគដេកដួលនៅនឹងកន្ទែលញោមអាចមកបំពេញសេចក្តីល្អនៅទីនេះបានទេអត់ទេយើងមានរោគល្បែងរោគសួតរ៉ាំរ៉ៃនៅក្នុងខ្លួនជាមនុស្សដែលមិនអាចដើរឆ្ងាយបានចង់ទៅបំពេញសេចក្តីល្អឯណាក៏វាអត់ងាយដែរយំអញ្ចឹងសំខាន់ណាស់យើងអត់មានរោគតាមប៉ិតរោគវាមានគ្រប់តែគ្នានឹងប៉ុន្តែរោគក្នុងទីនេះគឺសំដៅទៅលើរោគដែលវាបំអាក់ខានទៅដល់សកម្មភាពនៃរូបរាងកាយរបស់យើងនេះដែលមានរោគហើយមិនអាចដើរធ្វើសេចក្តីល្អឲ្យផ្សេងផ្សេងបាននេះកាលណាយើងមានរោគច្រើនការបំពេញសេចក្តីល្អហ្នឹងក៏វាស្រាត់ស្រាយទៅតាមនឹងដែរជាពិសេសដោយរោគលើសឈាមរោគវិលមុខអីពេលវាឡើងដល់កំណត់មែនទែនអាចចោលសិលញាតិញោមយាយយទៅសុំសិលឯងថ្ងៃហ្នឹងអូយទៅមិនរួយទេវិលមុខណាគាត់និយាយញាតិញោមខាតសិលមួយឯងដូចថ្ងៃបុណ្យថ្ងៃហ្នឹងអញ្ចឹងពីម្សិលមិញម្សិលមួយថ្ងៃគេប្របោះថាបានមកអង្គឯងស្រាប់តែដល់ទៅពេលថ្ងៃហ្នឹងមើលទៅអត់ស្រួលខ្លួនវាវិលមុខវាចុកដៃវាចុកជើងវាលំបាកក្នុងខ្លួនអត់ហ៊ានមកទេខ្លាចដើរមកអីទៅខ្យល់ចាប់តាមផ្លូវវាពិបាកអានេះក៏ការបំពេញសេចក្តីល្អរបស់យើងមិនបានក៏វាកើតមកអំពីរោគនឹងដែរអញ្ចឹងកាលណាយើងមានរោគក៏វាជាប្រភពមួយនៃឧបសគ្គនៃការប្រព្រឹត្តប្រតិបត្តិធម៌ដើម្បីញ៉ាំងនៅសេចក្តីព្យាយាមរបស់យើងឲ្យសម្រេចនូវគុណវិសេសត្រង់ប្រការទី3ជាមនុស្សដែលមិនអួតអាងការមិនអួតអាងនេះក៏ជាសត្រូវនៅក្នុងការប្រតិបត្តិធម៌ដែរការអួតអាងបានន័យថាម៉េចខ្ញុំអួតអាងបានន័យថាម៉េចអួតអាងបានន័យថាលើកតម្កើងខ្លួនឯងលើកខ្លួនឯងទៅដល់អំណាចនៃមាននេះគ្មានអ្នកណាចេះជាងអាត្មាអញទេគ្មានអ្នកណាក្រំបើជាងអាត្មាអញទេគ្មានអ្នកណាប្រសើរជាងអាត្មាអញទេអាត្មាអញចេះជាងគេអាត្មាអញអាយុច្រើនជាងគេអញ្ចឹងលោកឯងក្មេងក្មេងកុំមកទេសនាឲ្យស្ដាប់អីអត់ស្ដាប់ទេអត់កន្លែងហ្នឹងអាត្មាអញចេះហើយឃើញទេញាតិញោមបុគ្គលនេះឈ្មោះថាជាអ្នកអួតអាងជាអ្នកលើកតម្កើងខ្លួននិយាយពីអួតវិញអួតបកែខាងអួតហោះមកធัวខ្ញុំសូត្រ3ម៉ោងហ្នឹងអត់ទាន់ចប់ផងអើមកលោកទេសប៉ុណ្ណឹងលោកទេសប៉ុណ្ណឹងខ្ញុំទេសព្រោះជាងលោកនឹងទៅទៀតនោះខ្ញុំចេះជាងលោកនឹងទៅទៀតបណ្ដាលតែពេលតាមមើលទៅអត់ទាន់ដាច់ពីមេផងនៅដកមេរាល់ថ្ងៃណាខ្ញុំណាមែនអត់នឹងនៅដកមេរាល់ថ្ងៃព្រលឹមឡើងទៅរកដកមេថ្ងៃឡើងទៅរកដកមេល្ងាចឡើងទៅរកដកមេដល់អាកន្លែងដកមេបានជុំគ្នាអ្នកដកមេពីរបីអ្នកហ្នឹងអួតបណ្ដោយអូយលោកអស់ហ្នឹងបួសសឹកបួសសឹកបើអញបួសវិញអត់ចៃសឹកទេហ៎មែនទេញោមហ្នឹងអួតអាងហើយចេះតែពីអួតចេះតែពីអាងអូយលោកអស់ហ្នឹងបួស3ខែហ្នឹងអត់ទាន់ចេះធរសោតកាលពីអញបួសវិញបួសតែកន្លះខែដែរចេះធរសោតមកកណោហ្នឹងអានេះមនុស្សអួតអាងអញ្ចឹងបុគ្គលណាអួតអាងក៏វាជាឧបសគ្គនៃការបង្កើននូវសេចក្តីព្យាយាមដើម្បីសម្រេចនូវគុណវិសេសដែរត្រង់ប្រការទី4ព្យាយាមលះបង់នៅអំពើដែលជាអកុសល
ព្យាយាមឯនៅខ្ញុំរាល់ថ្ងៃអកុសលហ្នឹងលះឯនៅលះបានខ្លះអ្ហ៎ឯនៅខ្លះអ្ហ៎មាននៅទេនៅកន្លែងណាអត់តាន់ស្លាយទុកទៅអីណែអាមន្តិចហ្នឹងអត់បានទេណាញោមពិខុទេវតាធ្លាក់នរៈដោយសារតែបាបមន្តិចហ្នឹងតាគុណរបស់ពិខុទេវតាមិនធម្មតាទេសម្រាប់លោកយៈឈានអាចសម្ដែងរិទ្ធបានណាអាចប្រែកលាបានណាញោមខ្លួនជាមនុស្សអាចសម្ដែងរិទ្ធទៅជាសត្វពស់បានទៅទៀតណោះញោមសម្រាប់ជាលោកយៈឈានប៉ុន្តែទីបំផុតដោយសារតែអន្តិចហ្នឹងញោមអានេះដូចភ្លើងចង្ក្រានដូចភ្លើងធូបអញ្ចឹងណាញោមញោមដែលលឺភ្លើងឆេះផ្ទះដោយសារភ្លើងចង្ក្រាននៃភ្លើងធូបហ្នឹងហើយអន្តិចហ្នឹងព្រោះតែអន្តិចហ្នឹងពេលទៅវត្តពេលទៅបន់ទៅទៀនគេអីផ្សេងផ្សេងពេលទៅបន់គេអីផ្សេងបាយហើយហើយនឹកឃើញដល់ពាក់កដាផ្លោអីអញមិញភ្លេចបលុតភ្លើងចក្រានវៃដល់ហើយនឹកឃើញអូភ្លើងមិនតិចវិញវាមិនអីទេមែនទេញោមភ្លើងមិនតិចវិញវាមិនអីទេស្រាប់តែចេញដើរទៅទៅដល់ឯនោះមកវិញផ្ទះសល់ផាច់ក៏មានដែរអាហ្នឹងអញ្ចឹងញោមប្រយ័ត្នអាមិនតិចហ្នឹងញោមតោះប្រយ័ត្នមិនតិចដាំស្វាយដែលញោមដាំយូរយូរទៅវាងាប់ដោយសារបញ្ញាក្អែកក៏ដោយសារតែបញ្ញាក្អែកហ្នឹងមិនតិចដែរដបងឡាយបញ្ញាក្អែកមកវាមកមកទុំមិនតិចណាញោមណាហើយញោមឃើញវាអូវាមិនទៅស្អីទេវាមិនទៅឈ្នះដាំស្វាយទេមកមិនតិចអីហ្នឹងដល់ពេលយូរយូរទៅអាមិនតិចហ្នឹងអាតូចខូចអាធំបាក់ណាញោមណាអញ្ចឹងអកុសលក៏អញ្ចឹងដែរនៅញ័យដើមគេច្រើននៅមួម៉ៅច្រើនណាស់អញ្ញាំអញើច្រើនភ្ញាក់ឡើងទៅផ្នែកភ្ញាក់ឡើងទៅមាត់ភ្ញាក់ឡើងទៅត្រជាទៅឈប់ទៅទៅញោមជឿអាត្មានេះយើងកើតមកមិនមែនមកទៅអីទាំងអស់ហ្នឹងទេណាញោមណាកើតមកមកបំពេញនៅសេចក្តីល្អហើយបើសិនជាយើងដំតពីទៅទៅគ្មានទេតោះចូលមកឈុះទៅបានឈប់ទៅជឿអត់បើយើងអត់ចេះអប់រំចិត្តទៅវានៅតែទៅហ្នឹងអាខនអាឆ្កែទៀនឆ្នាំបាយក៏ទៅទៅអាជ្រូកឈ្មោះផ្លឹកក្រៃឈ្មោះលមៀតក៏ទៅដែរអាកូនមកឆ្លោះតែគ្នាវានោះក៏យើងនៅទៅទៅគេដែរអាហ្នឹងបើយើងអត់ចេះអប់រំចិត្តទៅទៅតែរហូតហ្នឹងដល់ពេលយើងចូលក្តារមកឈោះបាត់អាហ្នឹងបាត់លែងទៅចង់អាណាមកឆ្លោះគ្នាចង់អាអ្នកណាមកជេរមកអីក៏លែងទៅដែរណាញោមណាអ្នកភ្លុកបុករុកនៅក្នុងភ្លើងហ្នឹងអត់មានទៅគេមែនតិចហើយពេលហ្នឹងមិនខ្លាំងទៀតទៅញោមបាទឥឡូវយើងឈប់ទៅជឿអាត្មាណាឈប់ទៅអត់មិនទុកចិត្តទេក៏អញ្ចឹងនេះគឺជាសេចក្តីល្អដែលយើងត្រូវបំពេញលះចោលទៅអំពើអកុសលអកុសលផ្លូវកាយអកុសលផ្លូវវាចាអកុសលផ្លូវចិត្តយើងព្យាយាមដោះខាត់ម្ដងតិចម្ដងតិចវ័យរបស់យើងក៏កាន់តែចូលជ្រុលទៅរកការស្លាប់ទៅហើយសូមកុំឲ្យអកុសលនឹងវាចេះតែច្រើនឡើងច្រើនឡើងច្រើនឡើងជាមួយនឹងអាយុរបស់យើងណាញោមអាយុរបស់យើងមួយឆ្នាំឡើងតិចមួយឆ្នាំឡើងតិចមួយឆ្នាំឡើងតិចសូមកុំឲ្យអកុសលនឹងមួយឆ្នាំកើតិចមួយឆ្នាំកើតិចណាញោមណាសូមឲ្យអកុសលកម្មនឹងមួយឆ្នាំជ្រុះតិចមួយឆ្នាំជ្រុះតិចណាញោមណាជ្រុះអត់បើកុំຕົកវាឲ្យសោះអញ្ចឹងនេះការព្យាយាមដើម្បីលះបង់នៅអំពើអាក្រក់ត្រង់ប្រការទី5ការតម្កល់ខ្លួនដល់ប្របីដល់ប្រសើរគឺជាអ្នកមានបញ្ញាបញ្ញាហ្នឹងគឺការយល់ដឹងអំពីកងនៃសង្ខារ
ដែលវាប្រព្រឹត្តទៅជាមួយអនិច្ចំទុក្ខំអនត្តាកុំទៅគ្នឹះក្តងកុំទៅតវ៉ាជាមួយចាស់ជាមួយឈឺជាមួយស្លាប់គ្មានអ្នកណាតវ៉ាបានគ្មានអ្នកណាសោកបានបានគ្មានអ្នកណាយកជ័យជំនះបានទេរឿងនេះវាជារឿងធម្មតានៃសង្ខារសត្វដែលកើតឡើងនៅក្នុងសង្ខារសង្សារវត្តនេះវាត្រូវតែជាប់ចំពាក់អ្វីដែលសំខាន់ជីវិតរស់នៅបានត្រឹមណាយើងត្រូវព្យាយាមដើម្បីបំពេញនៅសេចក្តីល្អឲ្យបានត្រឹមនោះកុំទៅទាស់ជាមួយចាស់ជាមួយឈឺជាមួយស្លាប់អីពេលណាក៏ពេលហ្នឹងទៅណាខ្ញុំណាក៏ពេលណាក៏ពេលហ្នឹងទៅនេះសំខាន់យើងកសាងស្វែងរកនៅសេចក្តីល្អឲ្យបានច្រើនក៏ឈ្មោះថាជាបុគ្គលដែលមានបញ្ញាកាលណាមានបញ្ញាឈ្មោះថាជាអ្នកបានតម្កល់ខ្លួនដោយប្រសើរសោភៈនមោទនីខ្ញុំប្រកាសណាបច្ច័យនៃសេចក្តីប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមប្រគេនព្រះមហាថាព្រះអង្គជួយបំពេញសោមនិមន្តជ្រាបសាធុសាធុសាធុអនុថែដែលមានអាយុបានបច្ច័យបកស្រាយចំពោះអត្តន័យនៃការតម្កល់ខ្លួនទុកដោយប្រពៃញាតិញោមអើយស្ដាប់តន់នៅតន់ហើយតោះទី1ថាម៉េចញោមទី1សទ្ធាសទ្ធាហ្នឹងបានន័យថាម៉េចទៅសទ្ធាកាជឿជឿអីទៅជឿបន់ជឿបាបជឿថាមានព្រះគោដែរជឿមានព្រះផុសដែរអត់ទេគឺសទ្ធាជឿជឿប្រកបដោយបញ្ញាទី2ទី2มันមានរោគមែនទេញោមកាលណាมันមានរោគស្រួលចិត្តណាហើយបើអ្នកមានរោគប្របាក់ចិត្តណាញោមអង្គុយស្ដាប់លោកទេនឹងមានញោមខ្លះមានរោគអាចពេលខ្លះរោគចុកពោះអលៀកកពះអលួយពោះវៀនឈាមសឈីសអេស៊ីឈាមក្រហមទឹកនោមផ្អែមឈឺក្បាលបែឈឺថ្មីនឹងយ៉ាប់ទេណាញោមអញ្ចឹងកាលណាយើងមានជំងឺទាំងអស់នោះហើយយើងធ្វើអីក៏អត់ស្រួលចិត្តដែរហើយឆាប់ខឹងទៀតតែឈឺខ្លាំងខឹងក៏ខ្លាំងដែរណាញោមគឺក្តៅប្រមោយទល់ពុទ្ធោអាមិចនៅមិនសោះអញ្ចឹងកាលណាយើងជាអ្នកមិនមានរោគគឺរមែងតម្កល់ខ្លួនដោយល្អដោយប្រពៃកុំអែខ្លួនឯងជាឲ្យបោះបង់ពេលវេលាដល់ល្អនឹងចោលមិនប្រសើរទេណាញាតិញោមណាអាមាឃើញអ្នកគេជាស្រួលឡាមិនដែលបានស្វល់វត្តគេសោះស្រួលឡាស្រួលមែនតែនអ្នកជាហើយបែរជាអ្នកឈឺអ្នកដើមមិនរួចអ្នកភ្នែកមើលមិនឃើញដូចជាជ្រះផ្លានឹងធទៅវិញហើយអ្នកខ្លះបាយហូបមិនចង់កើតប៉ិនដូចចង់តែធ្វើបន់តែអ្នកខ្លះបាយហូបកើតភ្នែកមើលឃើញជើងដើរបានស្អីបានទាំងអស់ប៉ិនមិនដែលស្គាល់វត្តសៅរ៍អាទិត្យផាក់សៅរ៍អាទិត្យផាក់អត់សូវក្រវល់របន់រហូតដល់ពេលដែលអាយុយើងកាន់តែចាស់បានយើងធ្លាក់ខ្លួនឈឺក្រឹបតែបានដឹកឃើញបន់ហោះពេលបាត់ទុំរំភ្ញាក់ខ្លួនជួនជាជារី
មច្ចុទៀមទាបាក់ទ្វាបច្ឆាបើយល់ធត់តន់គ្រាន់យោអាត្មាព្រះធម៌រក្សាឥតរើសក្មេងចាស់របស់អន់ណាស់គង់ប្រើបានខ្លះបើអន់សណ្ដានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធម៌ព្រះគួរដាក់មានអ្នករូតរះរកធម៌ខ្ញុំអើយលើអត់គួរដាក់មានអ្នករូតរះរកធម៌ចឹងគេលោកដល់ចាស់ជ្រុលលប់ប្របាក់ណាញោមតិចស្ដាប់លែងលឺភ្នែកមើលលែងឃើញកូនឯងនោះវេទនាហើយចឹងតន់ខ្លួនឯងអត់តន់មានរោគអីដែលនៅដើរបានប្រឹងណាញោមដែលនៅស្ដាប់បានប្រឹងតែដល់ស្ដាប់លែងបានដើរលែងបាននិយាយស្ដាប់គ្នាលែងកើតហូបបាយលែងកើតនឹងយ៉ាប់ហើយណាញោមណាតាចំណុចទី3បាញ់មិញមិនអួតពេកទេញោមហ៎កុំអួតកុំក្តែងក្តែងដោយសត្វហ៊ីងពេកស្គាល់ហ៊ីងហ៎ទីលោកនេះហ៊ីងក៏សួរចេះសួរទៅអត់អីសួរណាញោមណាហ៊ីងពេលវាយំមានវាធំណាតែទីបំផុតអត់ស្អើធំជាងកែបទេបើបានយំរហូតញាតញោមយំដូចខ្លួនឯងនោះគ្នា20នាក់តែ2នាក់ទៅយំពេញគីឡូពេញតពាក់ណាមែនទេញោមបើដល់តើមើលប៉ិនប៉ិនក៏ដែរស្មាមានប៉ិនប៉ិនតម្រៃស្ដាប់កាយយំរបស់វាណាញោមយំអត់ដែរស្ដាប់ហ៊ីងយំទេហ៎ប៉ិនដែរប៉ិនដែរយូរស្អមឯងលែងសូវខ្វល់រឿងហ៊ីងយំណាប៉ិនដល់ស្ដាប់វាយំទៅគ្នាវាតែ2 3ទេប៉ិនដូចគ្នាវាច្រើនទេមានវាដូចធំធំចឹងចឹងមនុស្សយើងពេលខ្លះអួតអួតខ្លះវាផុតថ្នាក់ខ្លួនឯងណាញោមចឹងរឿងអួតក៏វាអត់ប្រយោជន៍ដែរមិនបាច់អួតទេញោមគ្មានបានអីជាការប្រសើរគ្មានបានអីជាការក្រាន់បាគ្មានបានអីជារបស់អស់ចាសម្រាប់ខ្លួនឯងទេអាការអួតនឹងនោះតមួយទៀតគឺលះបង់នៅអំពើអាក្រក់លះបង់អស់ហើយញោមហ៎អស់នៅនៅខ្លះចឹងទុកខ្លះសិនទៅបលះបង់អស់ចៅមើងងាយហ៎ញោមແມ່ແລ້ວដូចថ្ងៃសិលអញ្ចឹងចៅមើងនេះគេអត់កើតអញ្ចឹងបលះអស់ហើយសល់ចៅមើងនេះអញ្ចឹងຕົកខ្លះតែក្រែងសំពូចសំពូចមាត់វីຕົកហ្នឹងញោមຕົកអត់ຕົកអត់មិនដឹងឯរឿងញោមទេຕົកក៏ຕົករឿងញោមឯងដល់ចំណុចទី5មកមានបញ្ញាអ្នកមានបញ្ញាមេត្តាចិន័យទោះប្របមានតិចក៏ចិត្តជ្រះថ្លាធ្វើបន់ឲ្យទានអាស្រ័យបញ្ញាសពគ្រប់ប្រការរហូតនឹងពៀនដោយសារតែរឿងបញ្ញាញាតិញោមមើលចឹងអ្នកមានបញ្ញាហ្នឹងតន់សំពូធម្មទានទៅហើយបើធម្មទានអត់សំទេអត់ស្ដាប់ទេអត់ធ្វើទេបញ្ញាក៏អត់មានដែរបញ្ញាមិនមែនចេះតែមានគ្រប់ខណៈទេយើងឃើញមនុស្សសតថ្ងៃដឹងហើយខ្លះល្ងង់សតទៅមកខ្លះដាក់អីក៏ចេះដាក់អីក៏ចេះមែនទេញាតិញោមនឹងមកអំពីគេសន្សំពូជបញ្ញាអ្នកមានបញ្ញាណាញោមអាភ្លឺបងនឹងថ្ងៃបងនឹងព្រះច័ន្ទបងនឹងព្រះអាទិត្យក៏ភ្លឺអត់ដល់បញ្ញាដែរបញ្ញាគឺជាពន្លឺភ្លឺអស្ចារ្យកាត់ឆ្កានៅភាពល្ងង់កាត់ឆ្កានៅភាពអវិជ្ជាសូមញាតិញោមទាំងអស់មានធម៌ជាគ្រឿងតម្កល់ដោយប្រពៃទើបឈ្មោះថាជាអ្នកមានខ្លួនជាទីស្រឡាញ់ហើយឃុំក្រងខ្លួនបានក្នុងវ័យទាំង3ទាំងបឋមវ័យ
ទាំងមិនឆំបវៃទាំងបច្ឆំបវៃក្នុងវៃណាមួយសូមកុំឲ្យមានអំពើអាក្រក់ចូលខ្លួនអីសូមអនុមោទនា